ចក្រមត្រៀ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 មប្រុងប្រៀបប្រកួតគូទី4គឺជាគូប្រកួតវគ្គជម្រុះដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់ហនុមានកុនខ្មែរទឹកទី1 បាទទឹកទី1សម្រាប់ការប្រកួតមកតាមដានទស្សនាមហាឆ្លាតបាទឈ្មោះម៉ែបាទមហាឆ្លាតបាទដាក់ឈ្មោះໄວសិនមហាឆ្លាតបង្គោលក្រហមខៀវបុកអក្រាញ់បាទអក្រាញ់អ្នកព្រះស្ដេចព្រៃវែងមួយដៃស្ដាំមហាឆ្លាតជង្គង់អក្រាញ់បោកដួលតាមមើលសិនបន្តមួយរៀងខ្លួនចលោ បុកអាក្រាច់លើកជើងមហាឆ្លាតទាត់ផ្ដួលបាទចូលជាប់តាក់ចូលជាប់តាក់បាទបច្ចេកទេសកលបិចធាក់ឆ្វេងសិនអាក្រាញ់មួយដៃឆ្វេងរបស់អាក្រាញ់បាទវត្តស្នែងក្របីសិនលូកមកវិញអាឆ្លាតមហាឆ្លាតបាទមហាឆ្លាតមួយជើងស្ដាំមហាឆ្លាតបាទវាយម្ដាយទៀតមហាឆ្លាតដកឆ្វេងបាទធាក់សិនអាក្រាញ់បាទបុកអាក្រាញ់បោះជង្គង់ឆ្វេងអាក្រាញ់ បាទពុកអាក្រាញ់ចាក់មួយជង្គង់ឆ្វេងអត់ដល់បាទកិច្ចផុតមហាឆ្លាតបាទមហាឆ្លាតបោះជង្គង់សឿនតស៊ូកដាប់ដៃមួយជើងទាត់ស្ដាំពុកអាក្រាញ់បន្តទៀតលូមួយទាត់ឆ្វេងទាត់ជើងស្ដាំបាទមហាឆ្លាតទាត់លើមិញតែលូម្ដាយឆ្វេងមើលអាកាសឆ្វេងស្ដាំ តទៀតមួយចូលមួយដៃស្ដាំបោះជង្គង់គៀវបាទពុកអាក្រាញ់ទាត់ស្ដាំមហាឆ្លាតមួយជើងស្ដាំពុកអាក្រាញ់ទាត់ជើងស្ដាំបង្គោលក្រហមពីរជើងស្ដាំក្រហមបាទមួយទៅមួយបោបាទញាប់តិចក៏មើលឱកាសសិនទៅទៀតជាយាមធាក់ជើងក្រោមបាទមួយជើងស្ដាំបង្គោលក្រហមទាត់ក្រោម ទាត់ទៀតស៊ូសោកសៀកក្បាច់រឿងខ្លួនដោះចលនាតិចសិនក៏ចលោទាត់ស្ដាំកាប់ចាន់ខាងលើវ៉ាវឆ្វេងម្ដាយស្ដាំទៀតអូហួយបាទឆក់ឆ្វេងហើយបាត់ស្ដាំមួយដើរស្ដាំអក្រាញ់បាទឆ្លាតថយបាទឆាថយទាត់ជើងស្ដាំទាត់ជើងស្ដាំគាត់កាប់លើបាទមួយស្ដាំអក្រាញ់ទាត់ស្ដាំមួយទៀតបាទគូតអក្រាញ់គុំជាប់ មួយដៃឆ្វេងរបស់ក្រាញ់បាទវត្តឆ្វេងគាត់មហាឆ្លាតចូលដល់ទាត់ស្ដាំបាទមហាឆ្លាតគុំបាទទឹកទី1ពីទីថយទាត់ស្ដាំសិនមកគោក្រហមទៀតមហាឆ្លាតមើលបាទមើលណាបាទអាក្រាញ់លូកជើងអាក្រាញ់ក៏លូកជើងឲ្យតមកមួយទៀតមួយជើងស្ដាំបាទមហាឆ្លាតតទៀតសង្ស័យចាប់ទឹកទីអាយ៉ាមកជើងឆ្វេងក្រហមបាទលូកម្ដាយតស៊ូម្ដាយផ្ទប់គ្នា ក៏ដល់ទៀតមួយដៃឆ្វេងបាទពុកអាក្រាញ់ធាក់ឆ្វេងអាក្រាញ់មួយជើងមហាឆ្លាតមួយជង្គង់អាក្រាញ់ជាប់ទឹក ចាប់ទឹកទី1 បាទជាប់ទឹកទី1 បាទទស្សនារូបភាពបាទយឺតយឺតបាទរបស់បាទកីឡាករបាទបង្គោលក្រហមបាទមហាឆ្លាតជាមួយនឹងបាទបង្គោលខៀវបាទពុកអាក្រាញ់បាទមានទៅមានមកមានទៅមានមកបាទគូនេះបាទប្រកួតគ្នា5ទឹកប៉ុន្តែអ្នកទាំងពីរបាទគឺទឹកទី1បាទគឺអត់ទប់គ្នាបាត់ទៅហើយបាទចង់ឈ្នះប្រកួតបើកឆាករៀងរៀងខ្លួនបាទដោយសារតែឈ្នះប្រកួតបើកឆាកគឺផ្ដល់ទំនុកចិត្តបាទទៅក្នុងការប្រកួតដូចដូចគ្នាបាទអញ្ចឹងគឺ បាទទាំងមហាឆ្លាតបាទទាំងពុកអាក្រាញ់បាទគឺសុទ្ធសឹងតែគេហៅថាបាទមានបាទគេថាក្បាច់ចេញដូចដូចគ្នា អ្នកឲ្យទឹកចេញក្រៅគូទី4គឺជាគូប្រកួតវគ្គជម្រុះដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់ហនុមានកុនខ្មែរទឹកទី2 បាទទស្សនាការប្រកួតទឹកទី2ជាបន្តការប្រកួតជំរុះដណ្ដើមខ្សែក្រវ៉ាត់ហនុមានទម្ងន់54គីឡូក្រាមបង្គោលក្រហមមហាឆ្លាតបង្គោលគេអូហូយបេះមកជើងចំថ្ពាល់ពីពុកអាក្រាញ់ធាក់ឆ្វេងមួយរបស់ពុកអាក្រាញ់ទាត់ជើងក្រោមរបស់មហាឆ្លាតអូបាទបត់កែងមួយបាទពុកអាក្រាញ់បាទអត់ថាបាទដើរបុកទៅរវិញបណ្ដោយបាទខឹងប៉ុន្តែម្ដងបាទ អាយយបាទដូរដៃដូរជើងគ្នាបាទអត់ផុតគូទឹក3ទេគូនេះសង្ស័យហ៎បាទអត់ផុតគូ3បដូរតែម្លឹងម្លឹងបាទអាយ៉ាថយវិញពីមហាឆ្លាតដើរចូលមួយមួយ ជាមួយពុកអក្រាញ់ទាត់ជើងក្រោមម៉ាត់របស់មហាឆ្លាតទាត់ជើងក្រោមរបស់មហាឆ្លាតបាទ កស រាប់ហើយ ពីរ បាទរាប់ទឹកពីរម្ដងហើយពុកអក្រាញ់ 4 បាទឥឡូវ ប្រាំ អ្នកឲ្យទឹករបស់មហាឆ្លាតណាទាត់ជើងទៀត 7 បាទធ្វើសញ្ញា ប្រាំ ទាត់ជើងទៀតបាទពុក ប្រកួត អក្រាញ់ បន្ត បាទរបួសជើងដើរប៉ាំងខ្ញើកហើយបាទទាត់ឆ្វេងមួយរបស់ពុកអក្រាញ់បាទទាត់របស់ពុកអក្រាញ់ទាត់សងរបស់បាទមហាឆ្លាតមហាឆ្លាតសរេអាយ៉ាបាទចូលមកជើងរបស់ពុកអក្រាញ់វិញបាទប្រយ័ត្នណាបាទប្រយ័ត្នចង់ទៅទាត់ជើងគេប្រយ័ត្នចូលបាទចូលក្បាច់របស់គេបាទដូរដៃបាទទាត់ស្ដាមរបស់បាទមហាឆ្លាតទាត់ជើងក្រោមអូយក ស បាទទុនជាលើកទី2 2 3 4 5 6 7 8បន្តការប្រកួត បាទរាប់លើកទី2បន្តការប្រកួតបាទរាប់មកលើកទៀតលែងរាប់ទៅរួចហើយបាទអាយ៉ាយ៉ាងម៉េចហើយយូរជើងហើយយូរជើងហើយលោកកញ្ញាកដាលបាទយ៉ាងម៉េចទៅហើយបាទអូបាទទាត់ចំប្រដាប់ការពារបាទបាទសល់1នាទីជាងទៀតបាទឥឡូវក៏លោកអញ្ញាកដាលបាទទៅប្រាប់បង្គោលក្រហម ប្រកួតបន្ត ប្រកួតជាបន្តមហាឆ្លាតឱកាសនៅក្នុងការឈ្នះបើកឆាកបាទគឺចូលទៅទាត់ជើងបាទអូយបាទលោកកញ្ញាកដាលអត់ប្រឈប់ទេក៏អត់ប្រឈប់ទេឲ្យប្រកួតជាបន្តបាទអាយយបាទពុកអក្រាញ់ទៅលែងរួចហើយបាទទៅលែងរួចហើយបាទរាប់3ដងហើយសម្រាប់បាទបង្គោលខៀវពុកអក្រាញ់អូហូយបាទដូច្នេះបាទខ្ញុំក៏សូមប្រកាសលទ្ធផលតែម្ដងក្រោយពីផ្ដួលដៃគូឲ្យបោះបង់ការប្រកួតត្រឹមទឹកទី2ដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហមមហាឆ្លាត